Adam nơi bề để từ đó bởi tên Australia hay ta Adam à chui mưa lòng tì cài trịt trẻ cho bọc ở tập bộ bọc nạp bạc vị trí chút nên không xạ cùng nâng bàn đại tế hay chẳng bạc sống ở sống phía Adam tất ta Adam mình cả prui bà rộm tế chung phố cả đại ở tập bộ nạp bạc vị trí chút cảm vị trí chút từ không xạ cùng khám ai hay thử ở bạch bạc xạ cùng nâng tất ta Adam nâng miên ở vị thiên là cả bạc nạ đã đảm bây bổng rừng xạ cùng rưu mũi đảm bây cắt bật thôi ở tập bộ cài trịt trẻ cho bọc nạp bạc vị trí chút cảm vị trí từ không xạ cùng khám ai នៅអូស្ត្រាលីនៅញូហ្សេឡង់ឬនៅសហរដ្ឋអាមេរិកជាដើមនេះខ្ញុំបាទសូមប៉ុណ្ណឹងមួយតើយើងនឹងអាចជួបគ្នាបានទេនៅក្នុងដំណើរទស្សនកិច្ចរបស់លោកនៅពេលនោះខ្ញុំនឹងសូមសម្ភាសន៍ផ្ទាល់ម្ដងទៀតទៀតបាទបានប៉ុន្តែខ្ញុំសូមធ្វើអត្ថាធិប្បាយបន្តិចពីរឿងរ៉ាវដែលលោកជុនច័ន្ទបុត្រលើកឡើងអបាញ់មិញនោះរឿងរ៉ាវទាំងអស់នោះគឺខ្ញុំដឹងហើយខ្ញុំដឹងច្បាស់ខ្ញុំបានឃបើញាទផ្ទាល់អ្នកខ្ញុំបានស្ដាប់ឮដោយត្រចៀកខ្ញុំជាមួយនឹងអ្នកពាក់ព័ន្ធទាំងអស់ណានៅអាមេរិកខ្ញុំទៅមកពីអាមេរិកនៅកាណាដានៅអឺរ៉ុបត្រចៀកហ្នឹងខ្ញុំក៏បានស្គាល់អូស្ត្រាលីកាលពី2ឆ្នាំមុនប៉ុន្តែឥឡូវច្បាស់ជាទៅពិនិត្យមើលស្ថានភាពនឹងវិញម្ដងទៀតតែអ្វីដែលខ្ញុំអាចសរុបណាគឺជាការប៉ុនប៉ងរបស់គណៈបកប្រជាជនដែលចង់បង្កើនឥទ្ធិពលរបស់គណៈបកកណ្ដាលអំណាចសប្ដថ្ងៃរដ្ឋាភិបាលសប្ដថ្ងៃនៅក្នុងជួរជនជាតិខ្មែរដែលរស់នៅឯនីយសមុទ្រប៉ុន្តែខ្ញុំសូមបញ្ជាក់ថាមជ្ឈបាយរបស់គេគឺគេប្រើទឹកលុយទឹកលុយនោះវាមានប្រសិទ្ធភាពខ្លះប៉ុន្តែវាមានកម្រិតតែខាងអ្នកប្រជាធិបតេយ្យគឺយើងមានទឹកចិត្តទឹកលុយហើយទឹកចិត្តវាអាចប៉ះទង្គិចគ្នាពីព្រោះមានដូចថាតំណាងគណៈបកលោកហ៊ុនសែនទៅឯនាយសមុទ្រម្ដងម្ដងគឺគេអញ្ជើញគេអញ្ជើញអ្នកដែលនៅទីទើដូចថាចង់មើលចង់ស្គាល់ចង់ស្ដាប់ទៅឲ្យទៅស្ដាប់គេគេជប់លៀងឲ្យទទួលទានអាហារតាមចិត្តឲ្យទទួលទានសូរ៉ាអីតាមចិត្តស៊ីផឹកលេងសើចអីតាមចិត្តព្រោះតែគេឲ្យលុយទៀតខ្ញុំទៅមកពីអាមេរិកខ្ញុំដារ៉ាប់ច្រើនណាឃើញគេចែកខិតប័ណ្ណគេថាអ្នកណាចង់ទៅទទួលលោកហ៊ុនសែនគេចេញសបុតជនហោះគេចេញថ្លៃអូតែលគេចេញបាយទឹកអីធ្វើដំណើរឲ្យគេឲ្យលុយចាយទៀតអ្នកខ្លះដេញទៅនឹងមិនមែនទៅស្រឡាញ់ហ៊ុនសែនទេបានលុយបានលុយបានទៅដើរលេងព្រោះទៅពេលណាមកស្រុកខ្មែរគេថាគេនឹងទទួលជាអិសរាជជនគេនាំដើរលេងគេការពារគេជួយយើងក្នុងការរកស៊ីបើយើងមានអីចំនួនអាជីវកម្មអីហ្នឹងគេជួយការពារយើងរកស៊ីរកលុយអីបានច្រើនអញ្ចឹងសិតតែរឿងផលប្រយោជន៍ផ្ទាល់ខ្លួនទាំងអស់អ្នកណាដែលគ្រប់គ្រងគណៈបកប្រជាជនគឺគ្រប់គ្រងដោយសម្ភារៈនិយមមិនមែនគ្រប់គ្រងដោយទឹកចិត្តទេតែកន្លែងណាខ្លះចូលអត់ចុះទឹកលុយចូលអត់ចុះដោយលោកហ៊ុនម៉ាណែតលោកហ៊ុនម៉ាណែតកូនលោកហ៊ុនសែនគាត់ទៅប្រទេសកាណាដាចុងក្រោយនេះទៅទីក្រុងម៉ុងរីអាលគាត់ទៅវត្តចង់យកលុយអីទៅក្រែងថាទិញទឹកចិត្តគណៈកម្មការវត្តគេដេញមកយាយចាស់ចាស់លោកអាចារ្យពុទ្ធបរិស័ទដេញចេញមកថាអត់ឲ្យចូលទេអត់ត្រូវការលុយពុករលួយលុយក៏ខ្វក់ចង់មកទិញទឹកចិត្តអ្នកស្នេហាជាតិហ៊ុនម៉ាណែតរត់មកណាអង្គរៈហ៊ុនម៉ាណែតដែលមកហែហំនោះរត់ចេញពីវត្តមកខ្មាស់គេណាស់គេដេញអញ្ចឹងហើយយើងកុំឃើញតែរឿងគេនិយាយថាអូគណៈបព្វជិជនប្រកែកណាស់ឥឡូវចូលបានជ្រៀតជ្រែកមកបំបែកសហគមន៍ខ្មែរនៅឯនីយសមុទ្រអត់បានត្រសោះសូមបែងចែកឲ្យដាច់ស្រឡះអ្នកដែលប្រើទឹកលុយហើយអ្នកដែលសំអាងលើទឹកចិត្តពជាបរដ្ឋខ្មែរគឺខុសគ្នាឆ្ងាយហើយខ្ញុំជឿថាមិនឈ្នះអ្នកពជាតបតៃទេដូចតាហ៊ានហ្នឹងតាហ៊ានឡើងទៅសមរភូមិអាតាហ៊ានស៊ីឈ្នួលណាច្បាំងចាញ់តាហ៊ានស្ម័គ្រចិត្តតាហ៊ានហ៊ុនសែនសឹកតាហ៊ានស៊ីឈ្នួលតាហ៊ានសង្គ្រោះជាតិតាហ៊ានស្ម័គ្រចិត្តតាហ៊ានអ្នកពជាតបតៃគឺតាហ៊ានស្ម័គ្រចិត្តទីបញ្ចប់នៅលើសមរភូមិតាហ៊ានស្ម័គ្រចិត្តនឹងមានប្រៀបជានិចលើតាហ៊ានស៊ីឈ្នួលសូមមើលវីដេអូដែលបង្ហាញប្រជាពលរដ្ឋនិងពុទ្ធបរិស័ទដេញលោកហ៊ុនម៉ាណែតពីវត្តខ្មែរមួយនៅទីក្រុងម៉ុងរីអាល់ប្រទេសកាណាដាសប្តាហ៍នេះខ្ញុំសូមឲ្យលោកឆាយថាសង្គមសប្តាហ៍នេះតើសប្តាហ៍យ៉ាងម៉េចដែរសូមឲ្យលោកមានសាច់តបនឹងពលរដ្ឋវិញពលរដ្ឋម៉ុងរីអាល់ពលរដ្ឋកាណាដាចង់ដឹងថាពីច្បាប់យ៉ាងម៉េចបានធ្វើឲ្យពលរដ្ឋថ្ងៃជំនួសចាលោកបានអនុញ្ញាតសូមលោកមកសូមឲ្យលោកមកណាមកហើយខ្ញុំចាំនិយាយ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.